សួស្តីបងប្អូនបងប្អូនគ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូថ្មីបង្ហាញជាមួយនឹងតម្លៃរបស់ New Honda Beat កម្លាំងប្រដាប់សេសេសេរីឆ្នាំ2022ចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមុនអាកាសខ្ញុំមិនក៏ដូចជាមុននឹងចេញ Honda Beat សេរីឆ្នាំ2023អញ្ចឹងខ្ញុំសូមនិយាយសារ៉ាប់ Honda Beat សេរីឆ្នាំ2023ទាំងអស់គ្នាសារ៉ាប់នៅក្រៅប្រទេសសារ៉ាប់ Honda Beat សេរីឆ្នាំ2023នឹងចេញជា2សេរីគឺកម្លាំងប្រដាប់សេសេនិងកម្លាំង125សេសេតើរូបរាងរបស់វានឹងទៅជាយ៉ាងណាបើសិនជាវាចេញពីកម្លាំងនៅក្នុងប្រទេសក្រៅបាទហើយយើងតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាហើយពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចធ្វើការចុច Like និង Subscribe ដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរខ្ញុំបាទគ្រាន់តែបង្ហើបប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាថានៅក្រៅប្រទេសHonda Beat សេរីឆ្នាំ2023គឺចេញ2សេរីគឺកម្លាំង110 cc និងកម្លាំង125 cc ហើយសម្រាប់នៅស្រុកខ្មែររបស់យើងវិញតើចេញ2សេរីដែរឬទេមានតែតាមណាមទាំងអស់គ្នាហើយសម្រាប់តម្លៃរបស់ Honda Beat សេរីឆ្នាំ2022សប្តាហ៍ថ្ងៃមុនភ្ជុំបិណ្ឌនេះគឺតម្លៃ2100ទៅ2120តម្លៃនេះអាចរកទិញបាននៅម្ដុំហាងគ្រីរំរាជធានីភ្នំពេញបាទហើយសម្រាប់តម្លៃរបស់ Honda Beat Series ឆ្នាំ2023វិញសម្រាប់ខ្ញុំប៉ាន់ស្មានតម្លៃវាប្រហែលជា2400ទៅ2450ដុល្លារតែប៉ុណ្ណោះបាទសម្រាប់កម្លាំង110 cc ហើយសម្រាប់កម្លាំង125បើសិនជា Beat មានមែនប្រហែលជារូបរាងវាដូចទៅនឹង Click ឲ្យពុកម៉ែបងប្អូនគ្នាអានេះគាត់ជាការសន្និដ្ឋានរបស់ខ្ញុំតែប៉ុណ្ណោះជាមួយនឹងតម្លៃរបស់ Honda Beat Series ឆ្នាំ2023គឺ2450ទៅ2500តែប៉ុណ្ណោះបាទអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូនេះបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ដឹងតម្លៃម៉ូតូផ្សេងផ្សេងអាចធ្វើការ comment នៅខាងក្រោមវីដេអូនេះបានខ្ញុំបានធ្វើការឆ្លើយតបលឿនៗចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាតែម្ដងហើយនៅវីដេអូក្រោយខ្ញុំនឹងធ្វើការប្រកាសថ្ងៃទីដែលចេញជាមួយនឹង Honda Beat Series ឆ្នាំ2023ទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកដែលគាត់ចង់ដឹងទាំងអស់គ្នាហើយកុំភ្លេចធ្វើការ Subscribe channel YouTube របស់ខ្ញុំបាទម្នាក់មួយហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីៗមុនគេតែម្ដងសូមអរគុណនិងសូមគោរពលា